ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើញាំមឹករឺក៏ជ្រក់មឹកជាមួយនឹងទឹកកាពិនេះជាម្ហូបសម្រន់ដែលបងប្អូនអាចពិសាផ្ទាប់ជាមួយនឹងបន្លែលក់ស្រស់ៗនិងនំបញ្ចុកជាដើមឥឡូវនេះសូមអញ្ជើញតាមដានអំពីវិធីធ្វើទាំងអស់គ្នា ដំបូងយើងត្រូវហាន់ខ្ទឹមសនិងខ្ទឹមក្រហមជាចំណិតស្តើងៗបងប្អូនចង់ដាក់តិចឬក៏ច្រើនតាមចំណូលចិត្តរួចមកត្រូវហាន់គល់ស្លឹកគ្រៃឲ្យបានស្តើងៗចំនួន 2 ស្លាបព្រាបាយតែបើបងប្អូនអត់សូវចូលចិត្តគល់ស្លឹកគ្រៃមិនចាំបាច់ដាក់ក៏បានដែរចំណែកម្ទេសក៏ដូចគ្នាដែរយើងត្រូវហាន់វាឲ្យបានតូចៗដើម្បីដាក់លាយជាមួយគ្នា ឥឡូវនេះយើងត្រូវដាំទឹកដើម្បីស្ងោរមឹកហើយនៅក្នុងទឹកនឹងយើងត្រូវដាក់គល់ស្លឹកគ្រៃមួយគល់ហាន់ខ្លីៗនិងអំបិលមួយចិបដើម្បីឲ្យសាច់មឹកមានជាតិនៅពេលដែលទឹកពុះយើងត្រូវដាក់មឹកចូលរួចកូរវាពី3ត្រឡប់ហើយត្រូវចាំឲ្យទឹកពុះម្ដងទៀតនៅពេលដែលទឹកពុះម្ដងទៀតយើងត្រូវបិទភ្លើងភ្លាមៗហើយស្រង់មឹកចេញរួចត្រូវដាក់វាត្រាំក្នុងទឹកកកដើម្បីឲ្យសាច់មឹកស្រួយល្អ នៅក្នុងវីដេអូនេះខ្ញុំប្រើមឹកស្នូកចំនួន8ខាំប៉ុន្តែបងប្អូនអាចប្រើមឹកមួយណាក៏បានតាមដែលបងប្អូនចូលចិត្តពេលត្រាំមឹកនៅក្នុងទឹកកកយើងត្រាំវាត្រឹមតែ 1 ទៅ 2 នាទីបានហើយហើយត្រូវស្រង់វាចេញទុកឲ្យស្រស់ទឹកព្រោះបើយើងត្រាំវាយូរពេកសាច់មឹកនឹងទៅជាសាបបន្ទាប់មកយើងត្រូវធ្វើគ្រឿងសម្រាប់ជ្រក់មឹកដោយដាក់ខ្ទឹមសពីកំពឹសនិងម្ទេសតាមចំនួនចិត្តរួចត្រូវដាក់ទឹកត្រី 2 ស្ករ4 ស្លាបព្រាបាយស្មើឬស្មើនឹង 40 ក្រាមហើយត្រូវដាក់ទឹកក្រូចឆ្មារ10 ស្លាបព្រាបាយពេញរួចត្រូវដាក់អំបិល1 ស្លាបព្រាកាហ្វេនិងកាពិ1 ស្លាបព្រាកាហ្វេរួចត្រូវកិនវាឲ្យម៉ដ្ឋតែបើបងប្អូនចង់ប្រើត្បាល់បុកក៏បានដែរហើយទឹកនេះត្រូវមានរសជាតិប្រៃជូរអែមមុតបន្តិច បន្ទាប់ពីបានរៀបចំគ្រឿងទាំងអស់រួចហើយយើងអាចយកវាទៅលាយចូលគ្នាបានដោយដាក់មឹកចូលទៅក្នុងចានធំមួយរួចត្រូវចាក់គ្រឿងដែលយើងបានកិនអំបាញ់មិញចូលទាំងអស់ហើយសិមដាក់ខ្ទឹមសខ្ទឹមក្រហមម្ទេសនិងគល់ស្លឹកគ្រៃដែលយើងបានហាន់ទុកមុននេះចូលទាំងអស់បន្ទាប់មកត្រូវកូរគ្រឿងចូលគ្នាឲ្យសព្វក្រោយពីលាយចូលគ្នារួចហើយបងប្អូនអាចពិសាភ្លាមបានប៉ុន្តែបើទុកនៅក្នុងទូទឹកកកឲ្យត្រជាក់សិនសាច់មឹកនឹងកាន់តែ
ើមអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំនៅថ្ងៃនេះប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment នៅខាងក្រោមហើយសូមបងប្អូនជួយចុច like និង subscribe YouTube channel និង Facebook page របស់ខ្ញុំផងហើយសូមជួយ share វីដេអូនេះឲ្យបានច្រើនផងដែរអរគុណច្រើនជម្រាបលា